អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកាន់តែក្តៅកគុំក្រោយផ្ទុះការរីកគុណពេញ ដោយដែលប្រិមិត្តអ្នកតាមដានព័ត៌មានបានដឹងរួចមកហើយថាថ្មីៗនេះផ្ទុះការរិះគន់កប់កប់ទៅលើកាកដាសុភ័ណ្ឌដែលហ៊ានយករូបតំណាងឲ្យស្ថាប័នព្រះបរមរាជវាំងនិងព្រះមហាក្សត្រជាតិខ្មែរយកទៅប្រើមានអីស្រាប់តែគណៈនៃ តាមមនុស្សទាំងពីរក្បាលនេះមកពីណាជាតិសាវ័យបានជាប្រហើនហ៊ានយងព្រះសង្ហានៃព្រះរាជាណាចក្រកម្ពុជាមកប្រើបន្ទាបដល់ថ្នាក់នេះសូមអញ្ញាធម៌មេត្តាត្រួតពិនិត្យបទល្មើសនេះរូបព្រះសង្ហានៃព្រះរាជាណាចក្រកម្ពុជាមានចំណុចសំខាន់ 5 យ៉ាងដូចជាពន្លឺ ពុណ្ណរាងសីនៅលើកេរដំណាងឲ្យអរិយធម៌ខ្មែរដ៏រុងរឿងត្រចះត្រចង់ស្វែងឆាត់ទាំងពីរដំណាងឲ្យព្រះមហាក្សត្រនិងព្រះមហាក្សត្រិយានីជាអ្នកថែរក្សាអនុប្រជារាព្រះខ័ននៅពីក្រោមមកុដរាជជានិមិត្តរូបនៃអំណាចនិងភាពយុត្តិធម៌សង្គមរាជសីទាំងពីរដំណាងឲ្យកម្លាំងទ័ពរបស់ប្រជានុរាស្រ្តខ្មែរនៅជុំវិញព្រះរាជបល្ល័ង្ក ពាក្យព្រះចៅក្រុងកម្ពុជាតំណាងឲ្យអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាចាបន្ទាប់ពីមានការរិះគន់ពេញ Facebook តាក់ទងជាមួយនឹងអន្តិតកកដាសុភ័ណ្ឌហ៊ានយករូបព្រះសង្ហាយកទៅប្រើលើក្រមចុះកិច្ចសន្យាធ្វើជាទូតសុឆន្ទៈតំណាងឲ្យគ្លីនិក 1 ពេលនេះអាចារ្យធំក៏មិននៅស្ងៀមដែរចេញមុខប្រលះដាក់ចំចំហើយក៏បានស្នើសុំឲ្យអាចារ្យធម៌មេត្តាត្រួតពិនិត្យចំពោះបាត់ល្មើសនេះផងកុំឲ្យចេះតែហ៊ានយកមកប្រើប្រាស់ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា